ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នានិយាយតាក់ទងជាមួយនឹងដាវមានក្រហមសាច់យូហុតនេះខ្ញុំបានផុសមួយវីដេអូកាលពីលើកមុនម្ដងហើយគឺពេលនោះវានៅផ្កាតែពេលនេះដូចពុកម៉ែបងប្អូនបានឃើញជាក់ស្ដែងអញ្ចឹងគឺក្តឹបមកជាក់ស្ដែងអញ្ចឹងហ្មងគឺឥឡូវវាចេញក្តឹបហើយគឺថាយើងអត់មានកាត់ត download រូបភាពមកពីអ៊ីនធឺណិតណាទេគឺថាក្តឹបក្រហមពិតពិតអត់មាន ក្លែងបន្លំពុកម៉ែបងប្អូនថាអូយករូបពីអ៊ីនធឺណិតមកយកមកដាក់ឲ្យពុកម៉ែបងប្អូនទស្សនាទេនេះគឺរូបភាពពិតជាក់ស្ដែងនៅហាងក្រុងធម្មជាតិគឺដើមមានម៉ាឡេផ្លែក្រហមសាច់យូហុតសាច់ក្រាស់ពុកម៉ែបងប្អូនចាំដល់ពេលណាទៀតពុកម៉ែបងប្អូននេះពងពេញផ្កាពេញក្តឹបនេះពុកម៉ែបងប្អូនធានាជូនហ្មងយកទៅដាក់ដាំរយៈពេល2ទៅ3ខែបើដាំអត់រស់ទេធានាសងលុយពុកម៉ែបងប្អូនទៀតនេះ មើលផ្កាមើលក្តឹបគេនេះដល់កល្អដល់ហើយពុកម៉ែបងប្អូនហើយកម្ពស់វាវិញកម្ពស់ខ្ទង់2ម៉ែត្រទៅ3ម៉ែត្រតែប៉ុណ្្នឹងឯងពុកម៉ែបងប្អូនអត់ខ្ពស់ប្រហែលទេហើយមើលនេះដែរគល់របស់វាពុកម៉ែបងប្អូននេះមើលកម្ពស់វាអត់ខ្ពស់ប៉ុន្មានទេមកល្មមមកដាក់ដាំទៅមើលមកមកសមហ្មងពុកម៉ែបងប្អូនត្រូវជាមួយនឹងរដូវខែនេះដែរពុកម៉ែបងប្អូនគឺជារដូវខែភ្លៀងធ្លាក់ចឹងពុកម៉ែបងប្អូនយកទៅដាក់ដាំគឺអត់សូវពិបាកស្រោចទឹកទេគឺខែនេះគឺខែកំពុងពេញដាំដំណាំផ្លែឈើហូបផ្លែប្រសិនបើពុកម៉ែបងប្អូនមានចំណាប់អារម្មណ៍សូមកុំភ្លេចតំណតំណងមកហាងក្រុងធម្មជាតិយើងខ្ញុំឬក៏តំណតំណងតាមរយៈលេខទូរស័ព្ទទាំងពីរខ្សែខាងក្រោមដែលខ្ញុំបានដាក់នៅក្នុងវីដេអូនេះធានាជូនគុណភាពស័ក្តិសមជាមួយនឹងតម្លៃ ពុកម៉ែបងប្អូនយកទៅដាក់ដាំភ្លាមទទួលបានផលភ្លាមភ្លាមហ្មងព្រោះវាកំពុងចាញ់ផ្កាចាញ់ក្តឹបពុកម៉ែបងប្អូនមួយវិញទៀតពុកម៉ែបងប្អូនកុំបារម្ភរឿងដើមមានកំពុងតែចេញផ្កាចេញក្តឹបចឹងដកយកទៅដាក់ដាំកន្លែងផ្សេងវាអន់វាអីពុកម៉ែបងប្អូនអត់ទេគឺដើមមាននេះគឺយើងផ្សាំវាទេផ្សាំយូរហើយផ្សាំតាំងពីនៅតូចល្មមរហូតដល់ចេញផ្កាចូលចិត្តមួយឆ្នាំហើយដើមមាននេះដែលយើងបានដាក់ផ្សាំ ប្រសិនបើពុកម៉ែបងប្អូនមានចំណាប់អារម្មណ៍ហើយមិនសូវមានការទុកចិត្តតាមរយៈវីដេអូដែលខ្ញុំបានថតពុកម៉ែបងប្អូនអាចមកមើលនៅហាងក្រុងធម្មជាតិយើងផ្ទាល់បានមកសាកសួរព័ត៌មានលម្អិតបានមកទស្សនាលេងក៏បានដែរពុកម៉ែបងប្អូនព្រោះថាឃើញតាមរយៈវីដេអូមិនសូវច្បាស់មិនសូវអីអាចអញ្ជើញមកហាងក្រុងធម្មជាតិយើងផ្ទាល់ដែលទីតាំងយើងស្ថិតនៅខាងក្រោយផ្សារព្រែកឯងប្រហែលជា10ទៅ20ម៉ែត្រអីហ្នឹងពុកម៉ែបងប្អូន សូមអរគុណសូមជម្រាបលាពុកម៉ែបងប្អូន។